បើគ្រូបង្រៀនប្រាប់កូនសិស្សថាកូនត្រឡប់ទៅផ្ទះវិញប្រាប់ម៉ែឪផងថាកុំបោះសម្រាមចោលទៅក្តារកូននៅសាលាក៏កូនមិនត្រូវបោះសម្រាមចោលទៅក្តារដែរតែយកសម្រាមទៅដាក់ក្នុងធុងសម្រាមតាមដែលសាលាមានធុងសម្រាមគេថាគ្រប់សាលាមានមានដល់ឡដល់សម្រាម លេខ1ជួយ អញ្ចឹង នាំរូបខ្ញុំ រាល់ថ្ងៃរដ្ឋបាលខេត្តព្រៃវែងនិងមានឯកឧត្តមគ្រូបាលលីអភិបាលលោកបានដាក់គោលការណ៍មួយឲ្យយើងធ្វើបរិស្ថានហើយធ្វើពលកម្មសម្អាតបរិស្ថានរៀងរាល់ថ្ងៃពណ៌មុនអញ្ចឹងរដ្ឋបាលផ្សព្វផ្សាយទឹកហ្នឹងទៅតែឃើញគេផ្ញើមក សាសងស គឺ ន្ បាត់បាយដែរថ្ងៃហ្នឹង លីភា បាយដល់ទឹកមុនគឺ សាស្នេហ៍ ពាក់ព័ន្ធរឿងសម្រាមនេះក៏ចង់ឲ្យវាស្អាតមិនមែនជាសំណុំពរទេគឺជាការបណ្ដុះបណ្ដាលអប់រំបណ្ដុះស្មារតីបណ្ដុះឆន្ទៈ ចិត្តបង នេះ សង្ឃឹម ចាស់រហូតដល់កូនក្មេងណាសម្រាមគឺជាការសំណល់មួយដែលយើងត្រូវតែថែរក្សាការពារកុំបោះបង់កុំបោះចោលប្រេះផ្ដាស់ត្រូវចែកជាសម្រាមណាកែច្នៃបានសម្រាមណាកែច្នៃ ពីមុនទី គ្រូអ្នកគ្រូអាចជួយនេះបានមួយផ្នែកធំ ស្រី មិនចឹងមិនចឹងទេ កំ បងអា ពុងត្របែកសុំចែកបេះដូង វិបកនៃសំណង់រលឹកតាំងពីការរស់នៅ ចំ ការរៀនសូត្រ និស័យ សិលធម៌ក្រមសិលធម៌វិន័យគឺការចេញពីអី ព្រៃពូនជាង ការចេញពីវិបកសំណង់រលឹកនេះហើយ ព្រោះថាអ្នកណាវិបកសំណង់រលឹកហើយយើងស្គាល់ខ្លួនឯងនឹងដឹងទេ កវីមិន អញ្ចឹងនេះបញ្ហាប្រធមទី1ហើយរដ្ឋបាលឃុំត្រូវមានចប់ថវិកាមួយដើម្បីគ្រប់គ្រងទៅលើការងារសម្អាតបរិស្ថានភូមិថាគឺភូមិសាភូមិសាឃើញអីតែគាត់បែងពីររឿងទី1តម្រូវចិត្តអ្នកសាទី2តម្រូវចិត្តអ្នកស្រែ គូខ្ចង់ សាផង ទៀតព្រៃញាត សាផង ដឹងដែរ ចំណុចប្រឈមមួយទៀតមិនមាននៅក្នុងរបាយការណ៍ទេតែបានលើកឡើងដោយផ្ទាល់មកគឺលូទឹកតាគាត់ដាក់ទៅបាត់នោះខ្ញុំអាចជា20គាត់យល់ចិត្តខ្ញុំគាត់ដឹងថាខ្ញុំមកហ្នឹងគាត់និយាយហ្នឹងខ្ញុំចាំបាច់ទៅមើលណាឆ្ងាយមើលកន្លែងសាលាឃុំឃើញនោះវាមិនមិនបាត់នេះដីដែលគេធ្វើនេះមានប្លង់ដែរដីគេធ្វើលុបកន្លែងទឹកលុបអីទៀតសាលាឃុំឃើញអីក៏លេចទៅប្រាប់ដោយបដៅទៅយ៉ាងហ្នឹងអញ្ចឹងបញ្ហាលូហ្នឹងលូតាមដងផ្លូវមុននឹងប្រជាពលរដ្ឋការធ្វើការអភិវឌ្ឍដីចាក់ដីធ្វើការសាងសង់យើងត្រូវពិនិត្យថាតើគាត់ដាក់លូទៅតាមការណែនាំរបស់រដ្ឋបាលឃុំមកបើគាត់មិនធ្វើតាមយើងថ្ងៃក្រោយមានបញ្ហាអញ្ចឹងក្រុមអញ្ចឹងអ្នកណាអ្នកដោះស្រាយ ព្រៃពូនជាងដែកគុំ ថ្ងៃដល់ដល់ដល់អញ្ចឹងមិនដល់ខ្ញុំហើយបើរឿងដដែលដដែលយើងដោះទីមួយឆ្នាំទៅមួយឆ្នាំយើងមិនបន្តលុយអភិវឌ្ឍរឿងទេពេលមួយឆ្នាំហ្នឹងក៏ទឹកកខ្វក់ឆ្នាំក្រោយក៏ទឹកកខ្វក់ឆ្នាំក្រោយនេះទៀតក៏ទឹកកខ្វក់ទឹកលូលិច អំបុកកក់ទុក អត់មានពេលនេះអីមួយឆ្នាំទៅមួយឆ្នាំធ្វើតែរឿងដដែលហើយចំណាយថវិកាមិនចំគោលដៅឬក៏អាចថាចំណាយថវិកាតែរឿងដដែលវាមិនបានអភិវឌ្ឍមិនបានមិនបានបានបាន ឆ្នាំក្រោយ អញ្ចឹងរឿងលូនេះបើសិនជាគ្មានការចូលរួមពីប្រជាពលរដ្ឋទេតែឯងត្រូវដោះស្រាយរាល់ឆ្នាំខែប្រាំងដីខែប្រាំងហុយដីខែប្រាលិចទឹកនេះជារឿងពិតក្នុងបរិបទដែលខ្ញុំមានអាយុឆ្នាំនេះ44ឆ្នាំអញ្ចឹងរឿងលូនេះយើងត្រូវតែជួយគ្នាហើយ20អ្នកនៅមូលដ្ឋានពិនិត្យមើលការសាងសង់របស់ប្រជាពលរដ្ឋត្រៃលោវាលោកលូត្រៃលោវាសាងសង់ទៅខ្ញុំមើលឃើញទីអាផ្លូវយើងទីព្រឹកមិញអត់ការមើលខាងឆ្វេងដៃដៃទៀតខាងស្ដាំដៃចន្លោះពីសាលាគ្រូអាន លើ អ្នកស្រុកសាងសង់អស់ហើយអ្នកបាក់ចាក់ទៅគឺ រូបខ្ លុបលើលូចង់មិនចង់ ក្រោ ហើយណាមិនអីទេតែគ្នានឹងលិចអញ្ចឹងអូខេអាចថាចុះទៅពិនិត្យតាមផ្លូវហ្នឹងហើយពិនិត្យបញ្ហាប្រឈមបើមិនកន្លែងណាប្រឈមគឺជជែកជាមួយពលរដ្ឋឲ្យហើយយើងក្រុមធ្វើលូ សាសង ហ្នឹងកុំឲ្យការសាងសង់របស់គាត់កុំឲ្យបំពេញមកអដីអដីទៅយើងធ្វើលូកុំឲ្យដល់ថ្ងៃក្រោយយើងលុយធ្វើលូទៅវាទៅហ្នឹងទ្រព្យសម្បត្តិប្រជាពលរដ្ឋ រូបរាយ រឿងយើងនេះ ភត្រា ពីមុនយើងថាមនុស្សរំលោភមនុស្ស ខឹមចង់ខ្ទឹមធ្នម ឥឡូវវាទៅជាមនុស្សទៅរំលោភផ្លូវទៅរំលោភបន្លាយរំលោភលូរំលោភដីអូរំលោភដីព្រែកចឹងហ្នឹងណា ចាំពីមុនទី ហើយគាត់និយាយរឿងលូមិនលូពីដើមតែជំនាន់យើងមិនទាន់មានជីវចម្រើនតាគាត់ដើមគេ20ឆ្នាំមុនមានឯលិចទឹកតែដល់ពេលឥឡូវទៅបងប្អូនធ្វើផ្ទះថ្មតអត់មានជីវភាពរីកចម្រើនត្រូវការអភិវឌ្ឍមុខរបររបស់ខ្លួនត្រូវការកែលម្អលំនៅឋានរបស់ខ្លួនទៅក៏មានបញ្ហាដែរត្រូវឲ្យអាជ្ញាធរត្រូវដោះស្រាយបញ្ហាមួយទៀតគឺ ដែកកុំប្រកែក លូតាមបណ្ដោយប្រជាជាតិមួយ ប៉ុនសោម រឿងវាដូចគ្នាហើយក៏វាដូចជាអ្វីដែលខ្ញុំធ្លាប់ដោះស្រាយនៅជាមរដែរឡានម៉ូតូអ្នកដំណើរធ្វើដំណើរតាមផ្លូវជ្រុះដីសាច់ ទុកបេះដូង មានមកវាហូរអាដីហ្នឹងបូករួមអ្នកស្រុកក៏ផ្ទះយកទៅទម្លាក់ក្នុងលូផងវាធ្វើឲ្យលូផ្ទះដល់តែលូផ្ទះប្រជាពលរដ្ឋនាំគ្នាយកទូរស័ព្ទទៅថតដាក់នៅក្នុងបណ្ដាញសង្គមថាអាជ្ញាធរភូមិអាជ្ញាធរស្រុកមានការអភិវឌ្ឍធ្វើឲ្យប្រជាពលរដ្ឋទូការលំបាកមានលូលិចមានភ្លៀងមកលិចលូបង្ហូរទឹកហើយទៅអាលូមកផ្ទះមេឃុំលូមកផ្ទះខ្លួនឯង អ្នកដូរប្រេងម៉ាស៊ីនម៉ូតូដូរដូរហើយចំហមកក្នុងរូងដល់របៀបខ្មៅលូកូនមករត់លេងល្អផាច់ដួលកាប់មុខដៃចម្រុះចូលទៅណាចូលមេឃុំហើយសួរថាណាចាក់ប្រេងម៉ាស៊ីនខ្លួនឯងជាម៉ូតូហើយប៉ិតមកជួបបាត់តោពិត។